ចាជាដំបូងនាងខ្ញុំសូមគោរពគណៈគ្រប់គ្រងវិទ្យាស្ថានវិទ្យាសាស្ត្រគ្រប់គ្រងនិងសេដ្ឋកិច្ចខេត្តកំពង់ធំសូមគោរពលោកសាស្ត្រាចារ្យប៊ីវិចិត្រនាងខ្ញុំក្រុមទី1សូមធ្វើការបកស្រាយនៅកិច្ចការស្រាវជ្រាវដែលក្រុមធានបត្រការចិញ្ចឹមដង្កូវនាងសម្រាប់ធ្វើដំបានសូត្រដែលស្ថិតនៅភូមិស្វាយកាលឃុំកកោះស្រុកសន្ទុកខេត្តកំពង់ធំហើយក្រុមទី1នាងខ្ញុំមាន4នាក់គឺទី1លោកឆៃសុកលៀងទី2លោកស្រីសុកសូនីតាទី3នាងខ្ញុំលេងស៊ីណេតទី4លោកស្រីធុនសុភ័ត្រាចានៅក្នុងមេរៀននេះមានគោលបំណងចំនួន3បន្ទាប់ពីបានស្ដាប់ការបកស្រាយនេះចប់អ្នកនឹងបានដឹងអំពីរយៈពេលនៃការញាស់ជាដង្កូវចំណីរបស់សត្វដង្កូវនាងនិងរយៈពេលនៃការចិញ្ចឹមដង្កូវនាងរហូតដល់ដង្កូវនាងទុំទី3វិធីសាស្ត្រក្នុងការយកសូត្រចេញពីដង្កូវនាងទី1រយៈពេលនៃការញាស់ជាដង្កូវសត្វមេអំបៅដង្កូវនាងបានបង្កាត់ពូជរយៈពេល10ថ្ងៃទើបញាស់ជាដង្កូវនាងដែលគេហៅបានថាកូននាងចានេះគឺជាសត្វមេអំបៅដង្កូវនាងដែលគេចិញ្ចឹមសម្រាប់យកធ្វើជាសូត្រហ្នឹងតែទី2រូបទី2នេះគឺជារូបពងរបស់ដង្កូវនាងចាទី2គឺចំណីរបស់សត្វដង្កូវនាងនិងរយៈពេលនៃការចិញ្ចឹមដង្កូវនាងរហូតដល់ដង្កូវនាងទុំចំណីរបស់ដង្កូវនាងដែលហៅថាកូននាងហ្នឹងគឺជាស្លឹកមនហើយរយៈពេល5សប្តាហ៍ដែលវាឡើងសម្បុកទើបគេយកកូននាងហ្នឹងទៅដាក់ក្នុងមែកឈើដែលគេត្រៀមធ្វើសម្បុកឲ្យកូននាងនោះចាទី1នេះគឺស្លឹកមនដែលជាចំណីរបស់កូនដង្កូវនាងហ្នឹងចាទី2គឺរូបភាពដែលកូននាងឡើងសម្បុករយៈពេល5សប្តាហ៍រូបភាពនេះគឺគេអាចយកទៅស្ងោរដើម្បីយកធ្វើជាសូត្របានហើយចាទី3នេះគឺជាវិធីសាស្ត្រក្នុងការយកសូត្រចេញពីដង្កូវនាងនៅពេលដែលវាឡើងសម្បុករយៈពេល5សប្តាហ៍រួចមកគេយកវាទៅស្ងោរដើម្បីខាយកជាសូត្រដើម្បីសម្រាប់យកទៅត្បាញធ្វើជាក្រមាសូត្រឬក៏ជាវត្ថុអ្វីផ្សេងផ្សេងដែលគេត្បាញពីសូត្រដង្កូវនាងហ្នឹងចានេះគឺជារូបភាពដែលគេយកដង្កូវនាងហ្នឹងទៅស្ងោរដើម្បីគេយកជាសូត្រចាចំពោះឯកសារយោងនាងខ្ញុំបានដកស្រង់ចេញពីសិភៅការប្រមូលតិន្នន័យនិងចងក្រងស្ថិតិខ្មុកម្រ័ក្សនៅភូមិតាចោឃុំត្រៀស្តុកស្ទោងខេត្តកំពង់ធំនិងស្ថិតិតម្បាញនៅភូមិស្វាយកាលស្រុកសន្ទុកខេត្តកំពង់ធំរបស់ការិយាល័យសិល្បៈសូនរូបនិងសិប្បកម្មនៃមន្ទីរវប្បធម៌និងវិចិត្រសិល្បៈខេត្តកំពង់ធំចាទី2នាងខ្ញុំបានដកស្រង់ចេញពី Facebook របស់លោកសំនៀងហ៊ឿនចាការបកស្រាយរបស់នាងខ្ញុំនៅពេលនេះសូមបញ្ចប់សូមអរគុណ